គឺយើងនិយាយអំពីយុគ9បាទយុគ9ហ្នឹងដែលបងប្អូនឃើញលេខ9ជាលេខភ្លើងហើយខ្ញុំដាក់ថាលីហ្នឹងគឺជា trigram ឬក៏បន្ទាត់ឆ្នោត3ណាបងប្អូនបន្ទាត់ឆ្នោត3យើងឃើញថាឆ្នោតដែលខុសគេគឺអាឆ្នោតកណ្ដាលហ្នឹងគឺវាខុសគេវាដាច់ក្នុង3ហ្នឹងវាខុសគេតែឯងណាដាច់អាហ្នឹងហៅយុគភ្លើងហើយយុគ9ណាបាទយុគ9ឥឡូវគឺខ្ញុំបញ្យល់បងប្អូនតាក់ទងជាមួយនឹងរង្វាស់ពេលវេលានៅក្នុងបរិមាត្រវិទ្យាចិនតើនៅក្នុងបរិមាត្រវិទ្យាចិនហ្នឹងគឺគេចែកពេលវេលាគេចែកយ៉ាងដូចម្ដេចគេចែកវ៉ងហ្នឹងគឺធំជាងគេវ៉ងហ្នឹងគឺវាមានវ៉ងមាន3វ៉ងលើវ៉ងកណ្ដាលហើយនិងវ៉ងក្រោមក្នុងវ៉ងមួយហ្នឹងគឺវាមាន3យុគអញ្ចឹងវ៉ងលើគឺមាន3យុគគឺយុគ1យុគ2ហើយយុគ3វងកណ្ដាលគឺមាន3យុគទៀតគឺយុគ4យុគ5ហើយនិងយុគ6ហើយវងក្រោមនេះគឺវាមាន3យុគទៀតគឺយុគ7យុគ8និងយុគ9អញ្ចឹងក្នុងមួយយុគគឺស្មើនឹងប្រមាណបងប្អូនស្មើនឹង20ឆ្នាំ20ឆ្នាំអញ្ចឹងបើសិនបងប្អូនបូកលេខទៅឃើញហើយគឺវងមួយគឺស្មើនឹង60ឆ្នាំដោយសារវាមាន3យុគយុគ1មាន20ឆ្នាំយុគ2មាន20ឆ្នាំយុគ3មាន20ឆ្នាំទៀតអញ្ចឹងសរុបទៅគឺ60ឆ្នាំណាបងប្អូនអាវងលើហ្នឹងដល់អាវងកណ្ដាលគឺមានយុគ4យុគ4មាន20ឆ្នាំយុគ5មាន20ឆ្នាំទៀតយុគ6គឺមាន20ឆ្នាំខ្ញុំបញ្ជាក់ខ្មែរយើងគឺយល់ខុសច្រើនណាស់គេថាអា5ហ្នឹងមិនមែនជាយុគតាមពិតអត់ទេ5គឺជាយុគបងប្អូនយើងមួយចំនួនច្រឡំតាក់ទងជាមួយនឹងកកគឺអត់មានលេខ5ទេពីព្រោះកគឺគេនិយាយអំពីទិសឯយុគគឺគេនិយាយអំពីពេលវេលាអញ្ចឹងក្នុង9យុគចូលគ្នាហ្នឹងណាវាសរុបទៅគឺស្មើនឹងប្រមាណ180ឆ្នាំអញ្ចឹងបានន័យថាវាត្រូវតែដើរឆ្លងកាត់180ឆ្នាំណាបានអាចត្រឡប់ទៅកាន់យុគដើមវិញបាទយុគដើមវិញអញ្ចឹងយុគ5មាន20ឆ្នាំយុគ6មាន20ឆ្នាំសរុបទៅគឺមានប្រហែល60ឆ្នាំទៀតហើយណាដល់យុគ7 20ឆ្នាំទៀតយុគ8មាន20ឆ្នាំទៀតយុគ9 20ឆ្នាំទៀតសរុបទៅគឺ60អញ្ចឹងយើងឃើញថា60មាន3ដង6 3ដងគឺ18គឺ180ឆ្នាំណាបងប្អូនអញ្ចឹងដើម្បីឲ្យពេលវេលាទៅកាន់យុគដើមវិញគឺត្រូវការពេលវេលា180ឆ្នាំអញ្ចឹងយុគ5គឺជាយុគ5វាខុសពីកគឺអត់មានទេលេខ5ហ្នឹងដោយសារអត់មានទិសនៅកណ្ដាលផ្ទះទេណាបងប្អូនអានេះគឺខ្ញុំបញ្យល់ឲ្យបងប្អូនយល់ប៉ុន្តែអាយុគ5នេះគឺចម្លែកត្រង់ថាវាអត់មានបន្ទាត់ឆ្នោត3ហេតុអីពីព្រោះអាកណ្ដាលផ្ទះគឺជាផ្ចិតផ្ទះឬក៏ជាបេះដូងផ្ទះវាអត់តាក់ទងនឹងទិសទេដូច្នេះហើយបានវាអត់មានអា trigram ឬក៏បន្ទាត់ឆ្នោត3ដូចគេនេះឧទាហរណ៍កន្លែងនេះយើងឃើញទេបងប្អូននេះកន្លែងនេះបន្ទាត់ឆ្នោត3យុគ1គឺខណ្ឌយុគ2គឺខុនយុគ3គឺចិនយុគ4គឺសុនយុគ5គឺអត់មានគឺឡាយនេះគឺសំដៅលើអត់មានបន្ទាត់ឆ្នោត3បងប្អូនវាជាផ្ចិតផ្ទះយុគ5គឺជាយុគ5បាទយុគ6គឺឈានយុគ7គឺទួយយុគ8គឺកិនយុគ9គឺលីបាទលីកន្លែងនេះគឺខ្ញុំនិយាយអំពីរឿងយុគ9ជូនបងប្អូនអញ្ចឹងអ្វីដែលបងប្អូនឃើញនេះគឺខ្ញុំដាក់លេខ9ភ្លើងហើយនឹងមានបន្ទាត់ឆ្នោត3បន្ទាត់ឆ្នោត3នេះគឺវាមាន3ឆ្នោតប៉ុន្តែឆ្នោតដែលខុសគេគឺអាឆ្នោតកណ្ដាលវាដាច់តែឯងណាអានេះគឺបានថាកូនស្រីទី2ណាបងប្អូនគេឲ្យឈ្មោះថាជាយុគភ្លើងគេហៅលីបាទលីបាទកូនស្រីទី2ឥឡូវគឺខ្ញុំបញ្យល់អឺក្នុងការបកស្រាយដែលក្របខ័ណ្ឌចិនសន្ទរជាតិដែលខ្ញុំឃើញគេបកស្រាយនេះគឺគេយកគោលគេទៅមើលកាលពី180ឆ្នាំមុនណាបងប្អូនយុគនេះគឺយុគ9ចង់ដឹងថាយុគ9មានរឿងអីកើតឡើងគឺគេលើកឡើងថាគេទៅមើលកាលពី180ឆ្នាំមុនគឺចាប់ពីឆ្នាំ1844ទៅកាន់1904បាទ1904ណាបងប្អូន180ឆ្នាំមុនឥឡូវខ្ញុំនិយាយតាមគេសិនហើយចាំខ្ញុំសន្និដ្ឋានជូនបងប្អូនស្ដាប់ថាអ្វីដែលខុសអ្វីដែលត្រឹមត្រូវ
អឺយក9នេះគឺវាតំណាងឲ្យធាតុភ្លើងណាបងប្អូនធាតុភ្លើងអញ្ចឹងកាលណាយើងនិយាយអំពីធាតុភ្លើងនេះភ្លើងគឺវាក្តៅខាងក្រៅប៉ុន្តែវាត្រជាក់ខាងក្នុងអញ្ចឹងបានជានៅក្នុងឆ្នូត3នេះគឺគេដាក់អាខណ្ឌាហ្នឹងគឺយិនណាបងប្អូនយិនភ្លើងក្តៅខាងក្រៅប៉ុន្តែត្រជាក់ខាងក្នុងឯតកត្រជាក់ខាងក្រៅតែក្តៅខាងក្នុងឧទាហរណ៍មនុស្សពកក្បាលឬក៏សម្រាលកូនឬការស្អំពោះស្អំអីហ្នឹងគឺគេយកទឹកកកយកទៅស្អំបាទពេទ្យគេឲ្យយកទឹកកកទៅស្អំពីព្រោះអាទឹកកកហ្នឹងវាត្រជាក់ខាងក្រៅប៉ុន្តែវាក្តៅខាងក្នុងវាទៅរំលាយឈាមកកណារំលាយឈាមកកអូខេឥឡូវតាក់តងជាមួយយុគ9វាតំណាងឲ្យធាតុភ្លើងនេះដែលគេបកស្រាយគេថាអាចមានអីគេអាចមានគ្រោះភ័យតាក់ទងនឹងអារឿងភ្លើងហ្នឹងគឺគេបកស្រាយថាអាចមានអីគេមានភ្លើងឆេះព្រៃនេះរូបនេះគឺបងប្អូនឃើញភ្លើងឆេះព្រៃគេថាអាចមានបន្ទុះភ្នំភ្លើងអាចមានអីគេទៀតភ្លើងឆេះផ្ទះអីចឹងណាកន្លែងនេះខ្ញុំសូមបកស្រាយមួយយុគណាដូចយុគណាទេបាតុភូតធម្មជាតិទាំងអស់ហ្នឹងគឺវាមានដូចគ្នាហើយកម្រិតប្រហាក់ប្រហែលគ្នាទេបងប្អូនដែលអានឯកសារទាំងអស់បានអាចយល់បានថាភ្លើងឆេះព្រៃមានទាំងអស់គ្រប់យុគគឺមានភ្លើងឆេះព្រៃទាំងអស់គ្រប់យុគគឺមានបន្ទុះក្នុងភ្លើងគ្រប់យុគគឺមានភ្លើងឆេះផ្ទះទាំងអស់ឆេះក្នុងកម្រិតប្រហាក់ប្រហែលគ្នាបងប្អូនយើងមួយចំនួនគាត់មើលឃើញនៅលើ TikTok ឬក៏ Facebook អញ្ចឹងគាត់ថាគាត់ឃើញ3 4 5ករណីគាត់យល់ថាអាហ្នឹងគឺវាអញ្ចឹងមែនតាមពិតអត់ទេកាលសម័យមុនក៏កើតឡើងដែរក៏ប៉ុន្តែដោយសារយើងអត់មានបណ្ដាញឃោសនាមហាជនលក្ខណៈ social media បណ្ដាញសង្គមវាទលំទលាយដែលយើងអាចមើលឃើញគ្រប់ច្រកល្ហកបានណាអញ្ចឹងយើងអត់ដឹងទេតាមពិតបាតុភូតហ្នឹងវាកើតរួចទៅហើយខ្ញុំឧទាហរណ៍ជាក់ស្ដែងការយក7ណាបងប្អូនណាយក7នេះគឺនៅអាមេរិកគឺមានភ្លើងឆេះព្រៃនៅអាមេរិកភ្លើងឆេះព្រៃនៅឆ្នាំ1988នៅឥណ្ឌូនេស៊ីភ្លើងឆេះព្រៃនៅឆ្នាំ1997បន្តមកដល់98នៅអូស្ត្រាលីគឺចន្លោះឆ្នាំ2002 2003ភ្លើងឆេះព្រៃនេះបងប្អូនភ្លើងឆេះព្រៃយក8នៅរុស្ស៊ីគឺភ្លើងឆេះព្រៃនៅ2010ឆ្នាំហើយនៅឆ្នាំ2019នៅប្រេស៊ីលគឺព្រៃអាម៉ាហ្សូនត្រូវបានឆេះណាបងប្អូនឆេះហើយនៅហាវ៉ៃអាមេរិកគឺមានភ្លើងឆេះព្រៃនៅឆ្នាំ2023អាហ្នឹងគឺយក8បងប្អូនយក9មានទេមាននៅអាមេរិកខាងត្បូងគឺយក9ឆ្នាំ2024នៅប្រេស៊ីលឆ្នាំ2024នៅ Los Angeles ឆ្នាំ2025អញ្ចឹងខ្ញុំចង់បញ្យល់បងប្អូនថាយុគណាក៏មានភ្លើងឆេះព្រៃដែរកុំយល់ច្រឡំអានេះគឺជាការបកស្រាយដែលទាញទស្សនវិជ្ជាមួយជ្រុងទេគឺបានន័យថាគេឲ្យបងប្អូនពាក់ពហិយដូចសេះអញ្ចឹងណាយើងមើលអត់ឃើញទលាយអត់បានមើលវែងឆ្ងាយទលំទលាយយើងមើលឃើញអារូបភាពប្រមាណចំណុចដែលយើងឃើញហ្នឹងយើងថាអូអានេះពិតមែនណាបាទអានេះគឺខុសទេបងប្អូនតកតនៅបន្ទុះភ្នំភ្លើងអញ្ចឹងដែរបងប្អូនបន្ទុះភ្នំភ្លើងណាបន្ទុះភ្នំភ្លើងកាលយុគ7ឆ្នាំ1991ហ្នឹងនៅហ្វីលីពីនគឺមានបន្ទុះភ្នំភ្លើងឆ្នាំ91អានេះយុគ7ហើយគឺភ្នំអ៊ុនសែនគឺបន្ទុះភ្នំភ្លើងដែរនៅឥណ្ឌូនេស៊ីឆ្នាំ94គឺមានបន្ទុះភ្នំមួយគឺមេរ៉ាពីអានោះបន្ទុះភ្នំភ្លើងណាបងប្អូនយុគ8ដូចគ្នានៅហ្វីលីពីនមានបន្ទុះភ្នំភ្លើងដែរនៅជប៉ុនអន្តភ្នំអន្តកេគឺឆ្នាំ2014គឺបន្ទុះភ្នំភ្លើងបងប្អូនដល់ពេលឆ្នាំនេះដល់យុគ9នេះមានហ៎បន្ទុះភ្នំភ្លើងមានដូចគ្នាដូននៅហ្វីលីពីនក៏មានបន្ទុះភ្នំភ្លើងអ៊ីតាលីក៏មានបន្ទុះភ្នំភ្លើងនៅឥណ្ឌូនេស៊ីក៏មានបន្ទុះភ្នំភ្លើងដែរឃើញទេបងប្អូនអានឹងវាជាបាតុភូតមួយដែលកើតឡើងគ្រប់យុគគ្រប់សម័យកាលទេអានឹងដែលចិនសែមិនថាក្របខ័ណ្ឌជាតិអន្តរជាតិគឺការបកស្រាយគាត់ទាញពហិយហ្នឹងដើម្បីឲ្យយើងជឿដោយភាពងប់ងល់អញ្ចឹងបានបងប្អូនខ្មែរយើងកុំឲ្យងប់ងល់អញ្ចឹងអានេះខ្ញុំជម្រាបអឺអានេះតលអ្នកដែលចេះវិធីសាស្ត្រស្រាវជ្រាវបានគេអាចសបញ្ជាក់ជូនបងប្អូនថាអ្វីដែលត្រូវហើយនឹងខុសគេទាញតលហីកយកមកបង្ហាញណាបងប្អូនបាទ
ឥឡូវយើងទៅតាក់ទងជាមួយនឹងកន្លែងនេះត្រូវកន្លែងនេះគឺសម្រាប់យក9គឺតាក់ទងជាមួយនឹងវិស័យអីដែលល្អគឺតាក់ទងជាមួយនឹងបន្ទះសូឡាបងប្អូនដែលលក់បន្ទះសូឡាគឺត្រូវប៉ាន់ហើយគឺតម្រូវការវាខ្ពស់អានោះវាតាក់ទងជាមួយតម្រូវការជាក់ស្ដែងនេះមែនតើអានោះតាក់ទងទ្រឹស្ដីសេដ្ឋកិច្ចទៅបងប្អូនបាទខាងធម្មពលព្រះអាទិត្យហ្នឹងគឺត្រូវប៉ាន់យក9តាក់ទងជាមួយនឹងធម្មពលអគ្គិសនីត្រូវប៉ាន់បាទរបស់របរអីគឺគេផលិតទៅជាអគ្គិសនីទាំងអស់ហើយ AI ណា AI ដោយសារយុគហ្នឹងគឺយុគ AI សួរថាតើបច្ចេកវិទ្យាហ្នឹងយុគ9ហ្នឹងបច្ចេកវិទ្យាវារីកចម្រើនខ្លាំងទេវារីកចម្រើនខ្លាំងប៉ុន្តែសួរថាតើអាយុគផ្សេងហ្នឹងវាមានបច្ចេកវិទ្យាអត់មានបងប្អូនយុគផ្សេងកុំព្យូទ័រគេរកឃើញពីកាលណាមកបងប្អូនដឹងអត់កុំព្យូទ័រគេរកឃើញតាំងពីយុគ6ឃើញទេមិនឲ្យតែយកភ្លើងសិតតែយកបច្ចេកវិទ្យាទេអានឹងយល់ខុសទេមែនតើគ្រាន់វាដូរទម្រង់ហ្នឹងបងប្អូនបាទតាំងពីយុគ6គេរកឃើញ micro processor microchip ហ្នឹងឆ្នាំ1971កុំព្យូទ័រ Apple នៅឆ្នាំ1977កុំព្យូទ័រ IBM PC ឆ្នាំ1981អឺកុំព្យូទ័រ Mac Altair 8800 1975ណាបងប្អូនយក7យក7ហ្នឹងវាអត់ភ្លើងទេប៉ុន្តែសួរថាតើមានបច្ចេកវិទ្យាអត់មានគឺគេរកឃើញកុំព្យូទ័រគេបង្កើតគេអភិវឌ្ឍកុំព្យូទ័រកាន់តែជឿនលឿនខ្លាំង laptop មានអ៊ីនធឺណិតមាន World Wide Web គឺអាអ៊ីនធឺណិតដែលបងប្អូនឆែកសពដងណាបាទ browser ហ្នឹងហើយឆ្នាំ1000នៅយុគ8គឺមានទូរស័ព្ទ smartphone ហ្នឹងបាទមាន smartphone មាន AI តាំងពីយុគ8AI តែពិត AI គេរកឃើញយូរហើយតែទៅគេយកឲ្យបងប្អូនប្រើប្រាស់នៅយុគ9ទេអាហ្នឹងគឺកុំយល់ច្រឡំណាបងប្អូនកុំយល់ច្រឡំហើយនឹងកុំព្យូទ័រដែលមានសមត្ថភាពក្នុងការគណនាធំណាបាទយុគ9គឺ AI មាន quantum computer robot social robot ណាបងប្អូននេះដូចករណីនេះ Sophia ហ្នឹងគឺ social robot អីកាលហ្នឹងគឺអឺអឺ CDRI ធ្វើវេទិកាហ្នឹងគឺខ្ញុំចូលរួមដែរថ្ងៃហ្នឹងណាបាទខ្ញុំចូលរួមជាមួយនឹង Sophia ហ្នឹងបាទអាហ្នឹងបងប្អូនអានេះគឺសបញ្ជាក់ថាអ្វីដែលគេនិយាយនេះគឺនិយាយព្រាវទេណាបងប្អូនណាយើងព្រាវទេយុគណាក៏វាមានបច្ចេកវិទ្យារីកចម្រើនដូចគ្នារបកកំហើញមានដូចតែគ្នាទេវាតាមសម័យកាលរបស់វាដូចគេរកឃើញឡានដំបងរកឃើញឡានដំបងនៅឆ្នាំណា1885បងប្អូនណារកឃើញយន្តហោះដំបងគឺ1903បាទ1903ណាបងប្អូនបាទហើយគេរកឃើញហូរហែមកតើបងប្អូនចាហ្នឹងវារឿងមិនចម្លែកទេរឿងមិនចម្លែកគ្រាន់វាដូរទម្រង់ទេគ្រាន់តែកាលពីមុនវាអត់តន់បច្ចេកវិទ្យាឬក៏ឧបករណ៍វារីកចម្រើនខ្លាំងឥឡូវវាវិវត្តការរីកចម្រើនខ្លាំងវាធ្វើឲ្យមាន AI អញ្ចឹងទៅតាមពិត AI នឹងរូបមន្តនឹងគេរកឃើញយូរហើយគ្រាន់តែថាវាអត់ទាន់មានការវិវត្តកម្រិតខ្ពស់ដោយសប្ងៃហ្នឹងណាបងប្អូនបាទអាហ្នឹងរឿងសាមញ្ញយល់ដែលបងប្អូនខ្មែរគួរតែជ្រាបហើយចាប់ពីហ្នឹងទៅគឺភ្លឺភ្នែកកុំជឿតាមគេថាពេកចំណុចទី2ដែលខ្ញុំចង់និយាយតកតងនឹងចំណុចទី2នេះកន្លងទៅគឺគេនិយាយអារឿងភ្លើងនេះគេភ្ជាប់អញ្ចេះទេគេថាភ្លើងនេះគឺយក9ធាតុភ្លើងអ្វីៗទាំងអស់លឿនបងប្អូនអ្វីៗទាំងអស់គឺប្រែប្រួលទាំងអស់ឲ្យតែមានពេលវេលាណាបងប្អូនណាមិនថាយកណាឬក៏យកណាទេមិនថាយក1យក2យក3យក4យក5យក6យក7យក8យក9ទេគឺប្រែប្រួលលឿនដូចគ្នាទាំងអស់គឺមានការប្រែប្រួលឥឡូវនេះហេតុបានវាលឿនដោយសារបច្ចេកវិទ្យាទេអញ្ចឹងសួរថាតើគ្រូចិនសែដែលព្យាករអញ្ចឹងគេព្យាករត្រូវអត់មិនត្រូវទេគឺមើលតាមចរន្តសង្គមណាគេមើលតាមដូចគ្នាហ្នឹងគឺគ្មានចេះអីការព្យាករទៅមើលដល់ថ្នាក់អញ្ចឹងទេគឺគេមើលតាមចរន្តសង្គមទេកាលពីមុនឧទាហរណ៍បងប្អូនចង់ទទួលបានព័ត៌មានអីមួយតលស្អែកឡើងកសែតគេចេញបានយើងទិញកសែតហ្នឹងយកមកអានឃើញវាយឺតទេបងប្អូនយឺតដល់ឥឡូវនេះបាទគេបុកគ្នាភ្លាមគឺយើងឃើញភ្លាមដោយសារគេថតបង្ហោះតាមបណ្ដាញសង្គមអីចឹងទៅអាហ្នឹងបងប្អូនវាមិនមែនថាអូយុគ9អ្វីទាំងអស់គឺប្រែប្រួលលឿន
ឲ្យតែមានពេលវេលាគឺប្រែប្រួលហើយមិនថាយុគណាគឺយុគណាទេអ្វីទាំងអស់គឺមានការប្រែប្រួលតាមពេលវេលាមានក្រល្អអាក្រក់រីកចម្រើនឬក៏អន់ថយហ្នឹងគឺតាមពេលវេលាអញ្ចឹងបើសិនបងប្អូនអត់ចង់ឲ្យប្រែប្រួលគឺវាទាល់តែយើងទៅបញ្ឈប់ពេលវេលាកុំឲ្យវាទៅមុខឥឡូវមានបុគ្គលណាដែលមានសមត្ថភាពទៅបញ្ឈប់ពេលវេលាបានថាអត់កើតទេអញ្ចឹងឯគេបកស្រាយថាអ្វីគ្រប់យ៉ាងប្រែប្រួលលឿនហ្នឹងគឺគេផ្អែកទៅលើអាគោលគ្រឹះថាភ្លើងហ្នឹងឯងអាហ្នឹងណាគេបកស្រាយអញ្ចឹងតែសួរការបកស្រាយអញ្ចឹងត្រូវទេអាហ្នឹងថាព្រាវទៀតហើយឧទាហរណ៍គេថាមិនប្រែប្រួលលឿនឧទាហរណ៍មានបាតកម្មបងប្អូនណាបាតកម្មមានគ្រប់តយុគទេខ្ញុំឧទាហរណ៍3យុគចុងក្រោយចុះព្រោះវាច្រើនពេកខ្ញុំមិនអាចវាពេលវេលាខ្លីយុគ7យុគ7បាតកម្មនៅណាបងប្អូនខ្ញុំនិយាយ3ចំណុចចុះយុគ7នៅហ្វីលីពីនណាទម្លាក់ម៉ាកូសឆ្នាំ1986 1989នៅរ៉ូម៉ានី1989នៅឆេកូស្លូវ៉ាគៀ1989ដែរនៅប៊ុលហ្គារីនេះបាតកម្មទម្លាក់រដ្ឋាភិបាលហ្មងអាល់បេនីនៅណាឆ្នាំ1991គេធ្វើបាតកម្មអានឹងយុគប៉ុន្មានបងប្អូនយុគ7ឃើញវាប្រែប្រួលទេបាទប្រែប្រួលឥឡូវយុគ8មានបដិវត្តនៅច័រជីគឺបដិវត្តផ្កាកុលាបនៅឆ្នាំ2003នៅអ៊ុយក្រែនបដិវត្តផ្លែក្រូចបាទបដិវត្តពណ៌ទឹកក្រូចគឺឆ្នាំ2004ណាបងប្អូនបាទមិនមែនផ្លែក្រូចគឺពណ៌ទឹកក្រូចហើយនឹងបដិវត្តមួយទៀតគឺបដិវត្តផ្កាពណ៌ផ្កាផលិតណាគឺអឺនៅជីគីស្តាននៅឆ្នាំ2005នៅទុយណាស៊ី2011នៅអេស៊ីប2011នៅលីប៊ី2011នៅយេម៉ិន2012នៅអ៊ុយក្រែន2014អាហ្នឹងយុគប្រហែលបងប្អូនយុគ8มันមានបាតកម្មទម្លាក់រដ្ឋាភិបាលទេហ៎ហើយយុគ9ក៏មានដូចយុគ8ដែរនៅបង់ក្លាដេសទម្លាក់ទម្លាក់លោកស្រីហាស៊ីណាប្រហែលថ្ងៃមុនប្រហែលខែមុននោះបាទនៅបង់ក្លាដេសឆ្នាំ2024បាទទម្លាក់រត់ទៅឥណ្ឌាបាត់ហើយនៅស៊ីរីគឺរបបអាហ្សាដត្រូវបានប្រជាពលរដ្ឋទម្លាក់ហ្មងទម្លាក់ចេញពីអំណាចហ្មងណាឃើញទេនៅនេប៉ាល់ដែលគេដេញវាយរត់ឡើងលើយន្តហោះតោងបណ្ដេញបណ្ណោងហ្នឹងបាទហ្នឹងគឺយុគ9ណាបងប្អូនអញ្ចឹងសរុបមកវិញអារឿងថាផ្លាស់ប្ដូរលឿននេះគឺយុគណាក៏វាមានដែរគឺបាតុកម្មឬក៏រដ្ឋប្រហារសង្គ្រាមដូចគ្នាសង្គ្រាមកាលយុគ7ក៏មានសង្គ្រាមរវាងអ៊ីរ៉ាក់និងអ៊ីរ៉ង់ដែលបញ្ចប់ទៅនៅឆ្នាំ1988គឺអានឹងយុគ7សង្គ្រាមឈូងសមុទ្រប៉ែកគឺ1990 91សង្គ្រាមកាគីលរវាងឥណ្ឌានិងប៉ាគីស្ថានគឺឆ្នាំ99អាមេរិកវាយអាហ្គានីស្ថាននៅឆ្នាំ2001បាទសង្គ្រាមនៅអ៊ីរ៉ាក់នៅឆ្នាំ2003អាហ្នឹងមិនយុគ7ហើយយុគ8មានអត់យុគ8សង្គ្រាមរវាងរុស្ស៊ីហើយនិងច័រជាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននៅឆ្នាំ2014សង្គ្រាមរវាងរុស្ស៊ីជាមួយនឹងអ៊ុយក្រែន2022អាហ្នឹងយុគ8សុទ្ធបន្តរហូតដល់បច្ចុប្បន្នភាពសង្គ្រាមរវាងអ៊ីស្រាអែលជាមួយហាម៉ាស់2023រហូតដល់បច្ចុប្បន្នរវាងអ៊ីស្រាអែលនិងអេបូឡាពី2023បច្ចុប្បន្នណាបងប្អូននៅយុគ9គឺមានដូចគ្នាបាទមានដូចគ្នាឧទាហរណ៍សង្គ្រាមរុស្ស៊ីអ៊ុយក្រែនអីគេអ៊ីស្រាអែលជាមួយនឹងហាម៉ាស់អ៊ីស្រាអែលជាមួយហេបូឡាអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់ឥណ្ឌាប៉ាគីស្ថានកម្ពុជាជាមួយថៃអញ្ចឹងបងប្អូនឃើញយុគប៉ុន្មានហើយនេះកម្ពុជាមួយថៃមិនតែយុគ9ហ្នឹងទេកាលយុគ8ក៏កម្ពុជាមួយថៃក្ដួងម្ដងដែរកាលឆ្នាំ2008ទេបងប្អូនអញ្ចឹងទេចាប់ពីថ្ងៃនេះទៅគឺបងប្អូនមិនគួរយល់ច្រឡំអញ្ចឹងទេអានឹងគឺគេឲ្យឈ្មោះថាការយល់ខុសតគ្នាដូចសេះដែលគេពាក់ពហិឲ្យអញ្ចឹងយើងអត់មើលបានទស្សនវិជ្ជាគ្រប់ជ្រុងជ្រោយទី2
ទីពីរដែលបងប្អូនខ្មែរយើងនេះបកស្រាយខុសតគ្នាយើងកាត់យល់អញ្ចឹងហេទីពីរយក9នេះគឺយកភ្លើងនេះភ្លើងវាតំណាងឲ្យភ្នែកអ្វីដែលយើងមើលឃើញគេថាអូអ្វីទាំងអស់អំពើអាក្រក់ក៏ដោយគឺវាលាតត្រដាងនៅយក9បងប្អូនយកមួយក៏វាមានអំពើអាក្រក់ហើយអំពើអាក្រក់ហ្នឹងក៏វាបែកការនៅយក9ដែរអញ្ចឹងមិនមែនមានអ្នកតោគេចាប់យកទៅដាក់គុកទេយក7ក៏មានដូចគ្នាយក5ក៏មានដូចគ្នាយក2ក៏មានដូចគ្នាដែរមានមនុស្សដែលធ្វើអំពើល្អធ្វើអំពើអាក្រក់អ្នកដែលធ្វើអំពើអាក្រក់ទៅក៏គេរកឃើញទៅក៏ចូលគុកអីចឹងឬក៏ទទួលការផ្ដន្ទាទោសតាមច្បាប់អីចឹងទៅអាហ្នឹងវាមានដូចតែគ្នាទេមិនថាយកណាឬយកណាទេហើយចំពោះពាក្យដែលបកស្រាយថាយក9ត្រូវធ្វើអំពើល្អមិនមែនត្រឹមយក9ទេណាបងប្អូនគ្រប់យកទាំងអស់យើងត្រូវធ្វើអំពើល្អយើងចង់បានសេចក្តីសុខដាក់ខ្លួនយើងត្រូវផ្ដល់សេចក្តីសុខឲ្យអ្នកដទៃដែរណាយើងត្រូវប្រព្រឹត្តអំពើល្អអូរាល់ការឆោបបោកទាំងប្រមាណទៅបែកការយុគណាក៏មានការឆោបបោកដែរបាទយុគណាក៏មានការឆោបបោកគ្រាន់តែការសម័យហ្នឹងវាអត់មានបណ្ដាញសង្គមលាតត្រដាងឲ្យយើងឃើញមានដូចទាំងគ្នាមានច្រើនដូចគ្នាយុគនេះគេថាអូគ្រោះថ្នាក់ចរាចរណ៍ច្រើនគ្រោះថ្នាក់ដូចតែគ្នាទេអាការយុគមុនក៏គ្រោះថ្នាក់ដូចតែគ្នាហ្នឹងមានធ្លាក់យន្តហោះមានអីដូចតែគ្នាតាគ្រាន់តែអាយុគមុនគឺដោយសារមនុស្សចេះជិះរទេះគោអញ្ចឹងទៅឧទាហរណ៍អាយុផ្សេងបាទដោយសារនៅខ្មែរយើងមនុស្សជិះរទេះគោជិះកង់អញ្ចឹងទៅវាអត់ងាយគ្រោះថ្នាក់តែប៉ុណ្្នឹងទេឥឡូវនេះគឺម៉ូតូឡានបើកលឿនតែប៉ុណ្្នឹងដល់អញ្ចឹងវាគ្រាន់តែប៉ុណ្្នឹងទេវាមិនមែនយកនេះគ្រោះថ្នាក់ច្រើនយកនោះគ្រោះថ្នាក់តិចទេតាមពិតវាដូចតែគ្នាទេវាស៊ីសលនឹងការវិវត្តរបស់សង្គមទេអញ្ចឹងអាកន្លែងគេបកស្រាយថាអូអ្វីៗទាំងអស់លាតត្រដាងអាហ្នឹងគឺការថាអត់មានមូលដ្ឋានទេអាហ្នឹងគឺខុសទាំងស្រុងហើយនៅក្នុងបរិមាណប្រជាជនអត់មានគោលការណ៍ណាគេទៅបរិទ្ធសេចក្តីបែបហ្នឹងទេណាបងប្អូនអាហ្នឹងគឺតំណាងឲ្យភ្នែកធាតុភ្លើងគឺតំណាងឲ្យភ្នែកអ្វីដែលយើងមើលឃើញហើយគេថាម៉េចអានេះគឺការព្យាករណ៍របស់ចិនសែនៅក្នុងក្របខ័ណ្ឌ International Furniture Association ទេគេថាយើងនឹងមាន VR យក9ហ្នឹងគឺកាត់ VR គេសួរគេថាតាមណាគេថាតាមអ្វីដែលមើលឃើញតាមានគេវ៉ែនតាមានវ៉ែនតាគេវ៉ែនតាឆ្លៀសវៃវ៉ែនតា AI របស់ Mark Zuckerberg មាន drone ព្រោះអាហ្នឹងវាតកតនឹងអ្វីដែលយើងប្រហោះទៅលើមើលឃើញណាពីមើលឃើញមកក្រោមណា drone យន្តហោះមានអីគេថាអីគេការស្រាវជ្រាវអវកាសអីចឹងទៅភពអង្គារអញ្ចឹងអាហ្នឹងគឺគេនិយាយតាមការមើលឃើញទេវាមិនមែនជាការព្យាករណ៍ដែលមាន framework ដែលសន្និដ្ឋានថាមានរឿងនឹងកើតឡើងអញ្ចឹងទេមែនតើណាហើយគេព្យាករណ៍ថាគឺដោយសារតែយុគ9គឺវាតកតនឹងភ្នែកគឺថាបញ្ហាគឺអាចយើងមានជំងឺភ្នែកច្រើនណាបងប្អូនណាមានជំងឺភ្នែកច្រើនអានេះគេលើកឡើងអញ្ចឹងអានេះខ្ញុំនិយាយតាមគេសិនកន្លែងហ្នឹងអញ្ចឹងសរុបមកវិញបងប្អូនអាកន្លែងនេះសួរត្រូវឬខុសអាកន្លែងនេះគឺថាតាមតែគ្នាទេអាហ្នឹងថាតាមតែគ្នាហើយថាតាមការមើលឃើញទេវាគ្មានការព្យាករណ៍អីទេលេខ3លេខ3លេខ3នៅកន្លែងនេះគឺខ្ញុំចង់បញ្យល់តកតនអារឿងដែលបងប្អូនថាមើលឃើញអ្វីៗទាំងអស់លាតត្រដាងហ្នឹងអាហ្នឹងគឺថាតគ្នាទេគ្មានមូលដ្ឋានណាមួយដែលបញ្ជាក់ថាអញ្ចឹងទេអាហ្នឹងណាបាទហើយឥឡូវយើងទៅចំណុចទី3ចំណុចទី3ហ្នឹងគឺយក9ហ្នឹងគឺវាតំណាងឲ្យមនុស្សស្រីវ័យកណ្ដាលមនុស្សស្រីវ័យកណ្ដាលហ្នឹងគឺមិនសំដៅលើអាយុទេណាបងប្អូនមិនសំដៅលើអាយុទេគឺសំដៅទៅលើមនុស្សស្រីដែលចាប់ពីមានរដូវរហូតដល់មុនវ័យមុនរៀបការនៅក្នុងអរិយធម៌ចឹងគឺគេចាត់ទុកថាកូនស្រីទី2ក្នុងឋានានុក្រមរបស់គេណាប៉ុន្តែកន្លែងនេះក៏អត់អាចយកមកអនុវត្តកើតដែរបងប្អូនដឹងតែហេតុអីទេដោយសារសម័យកាលវាមានការប្រែប្រួលនេះគឺជាការលើកឡើងនៅក្នុងអរិយធម៌ចិនទេប្រពៃណីរបស់ចិនវប្បធម៌របស់ចិនគឺគេអនុវត្តបែបនេះគឺគេប្រកាន់វណ្ណៈភាពនៅក្នុងគ្រួសាររបស់គេឋានានុក្រមសំទោសមិនមែនវណ្ណៈភាពទេសំទោសគឺឋានានុក្រមដែលគេមានបងប្រុសទី1បងប្រុសទី2បងប្រុសកូនប្រុសទី1កូនប្រុសទី2កូនប្រុសទី3កូនស្រីទី1កូនស្រីទី2កូនស្រីទី3អញ្ចឹងទៅអញ្ចឹងកន្លែងនេះយើងមិនអាចយកមកអនុវត្តបានថាអូយក9
យុគ9យើងមើលកាលពី180ឆ្នាំមុនគឺនារីคล้ายទៅជាមេដឹកនាំបងប្អូនណាអានេះគឺកំចាញ់ការគេបញ្យល់អញ្ចឹងយុគណាក៏មានមេដឹកនាំជានារីដែរបងប្អូនណាឥឡូវខ្ញុំសូត្រឲ្យបងប្អូនស្ដាប់លេងមកបន្តិចណាខ្ញុំយកទៅ3យុគមកឆ្លុះបញ្ចាំងបានណាយុគ7យុគ7មាននាយករដ្ឋមន្ត្រីជានារីឯមានគឺឈ្មោះគាត់បានណាហ្ស៊ីប៊ូតូនាយករដ្ឋមន្ត្រីប៉ាគីស្ថានណាអានឹងយុគ7ហើយគាត់កាន់អំណាច1988ទៅកាន់1990 1993ទៅកាន់1996បន្ទាប់មកទីអាគីណូកូនស្រីរបស់អាគីណូកូរ៉ូហ្សូនអាគីណូគឺคล้ายទៅជាគេប្រធានាធិបតីហ្វីលីពីននោះនេះបងប្អូនបាទនៅប៉ាគីស្ថានអូនៅស្រីលង្កាឯណោះកាលឆ្នាំ1994ទៅ2005នេះគឺមានប្រធានាធិបតីជាភេទស្រីដែរភេទស្រីខ្ញុំមិនអានឈ្មោះទេឈ្មោះគាត់បាក់មេកាវ៉ាទីសូកាណូពុត្រីនាយកប្រធានាធិបតីឥណ្ឌូនេស៊ីឆ្នាំ2001 2004អាហ្នឹងមិនយក7បងប្អូនឥឡូវគេមានមេដឹកនាំជាស្រីជានារីលេចធ្លោនារីអស្ចារ្យដូចគ្នាហើយយក8มันមានអង្គចឡាម៉ាកែលអធិការធិបតីអាល្លឺម៉ង់2025 2021គាត់កាន់អំណាចអញ្ចឹងអាហ្នឹងយក8ឃើញទេនៅប្រេស៊ីលមានបណ្ណាគេឌីលម៉ារូសេហ្វបាទ2011 2016នៅតៃវ៉ាន់មានថៃអ៊ីងវិនបាទហើយនឹងនៅហ្វីនឡែនមានសាណាម៉ារីនអាហ្នឹងគឺយក8បងប្អូនយក9មានទេមានយក9ក៏មានដូចគ្នាដែរនៅមិចស៊ីកូក៏មានប្រធានាធិបតីស្រីប៉េរូក៏មានប្រធានាធិបតីស្រីដាល់អាម៉ាក៏មាននាយករដ្ឋមន្ត្រីស្រីនៅអ៊ីតាលីក៏មាននាយករដ្ឋមន្ត្រីស្រីដែរអញ្ចឹងសរុបមកវិញអានឹងគឺគេថាយើងសប្បាយចិត្តទេមែនតែនហើយគេលើកឡើងថានារីគឺខ្លាចទៅជាបុគ្គលអស្ចារ្យគឺហើយក៏ជាអ្នកដែលបង្កបញ្ហាដោយនារីដែរធម្មតាទៅតែយើងកាន់អំណាចហើយអាហ្នឹងគឺយើងបង្កបញ្ហាហើយមែនទេបងប្អូនបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាយុគណាក៏មានប្រធានាធិបតីមានមេដឹកនាំស្រីដែលលេចធ្លោដូចតែគ្នានឹងវាមិនមែនថាយុគ9នារីទៅជាអ្នកជោគជ័យខ្លាំងទេអត់ទេកន្លែងគឺការយល់ឃើញខុសតគ្នាទេតាមពិតណាបងប្អូនយុគ9នេះគឺនារីគឺមានលទ្ធភាពនៃការជោគជ័យប៉ុន្តែមិនមែនគ្រប់នារីទាំងអស់ទេក្នុងលើពិភពលោកអាចមានមួយឬក៏ពីរលេចធ្លោដូចការយក8អញ្ចឹងណាយក8มันអីគេมันម៉ាក់សាក់កបឺកបាទយក8ម៉ាក់សាក់កបឺកមានគាត់មួយហ្នឹងបាទមានគាត់មួយហ្នឹងដែលលេចធ្លោឥឡូវបងប្អូនយកជាការមិនកើតបាទនៅលើពិភពលោកមាន8.ប៊ីលាននាក់ហើយមានតែម្នាក់ពីរនាក់ហ្នឹងហើយយើងយកអគ្គនៃម្នាក់ពីរនាក់យកមកនិយាយដែរកាលពី180ឆ្នាំមុននៅចន្លោះពេលនេះគឺបងប្អូននេះឈ្មោះខ្ញុំសរសេរជាអង់គ្លេសគឺយើងឃើញហើយមានម្ចាស់ស្ត្រី Victoria នេះក៏កាន់អំណាចដែរនេះគេកាន់អំណាចដែរមានឈីស៊ីម្ចាស់ស្ត្រីឈីស៊ីបាទក៏ឡើងកាន់អំណាចដែរនេះបងប្អូនមានដូចគ្នាអានេះកាលពីគេឧទាហរណ៍គឺគេលើកឡើងតាក់ទងកាលពី180ឆ្នាំមុនតាមពិតខ្ញុំបានមើលហើយលទ្ធភាពទិន្នន័យទាំងអស់ខ្ញុំអ្នកស្រាវជ្រាវគឺតាំងពីយុគ1រហូតដល់យុគ9ហ្នឹងមានមេដឹកនាំស្រីមាននារីដែលលេចធ្លោគ្រប់តែយុគហ្នឹងបាទគ្រប់តែយុគហ្នឹងមានអ្នកឆ្នើមមួយគ្នាហ្នឹងអញ្ចឹងទេអាហ្នឹងយើងច្បាស់ទាំងអស់គ្នាកន្លែងហ្នឹងបងប្អូនបាទហើយកន្លែងនេះគឺវាតំណាងឲ្យហង្សភ្លើងយុគ9ណាកាលណាហង្សភ្លើងនេះគឺមានន័យថាគឺតាក់ទងជាមួយនឹងអ្វីដែលស្អាតបាតណាបាទស្អាតបាតដូចជាសាឡនគេថារស់ស៊ីដាច់ជាងគេអញ្ចឹងមានម៉ូច្រើនអញ្ចឹងតាមពិតអារឿងសាឡននេះយុគណាក៏វាត្រូវប៉ាន់ដែរបងប្អូនជឿខ្ញុំមួយនារីក៏ចង់ស្អាតដូចគ្នានឹងមិនថាយុគ7យុគ6យុគ5យុគ2យុគ3ទេដូចទាំងគ្នាទេមែនតើហើយតកតនឹងបរិមាណនៃឬក៏ចំនួននៃការត្រូវការតម្រូវការប្រហែលគ្នាទេវាអត់ខុសគ្នាទេជាភាគរយអាចកើតជំងឺបេះដូងព្រោះអឺភ្លើងវាតំណាងឲ្យបេះដូងគេថាអាចកើតជំងឺបេះដូងតែពិតបេះដូងយុគណាក៏វាមានដែរអាចជំងឺបេះដូងនោះវាចំនួនប្រហែលទៅគ្នាដែរទេបើយើងប្រមូលទិន្នន័យជាក់ស្ដែងតកតជាមួយនឹងអារឿងជំងឺបេះដូងនេះវាច្រើនណាបងប្អូនច្រើនតាមពិតគឺគេអត់ព្យាករបែបហ្នឹងទេណាបងប្អូនហើយអាចតកតនឹងបញ្ហាតកតជំងឺពាក់ព័ន្ធនឹងឈាមអីលាងកលៀនលាងខូចកលៀនខូចអីអញ្ចឹងណា
បាទអានឹងគឺគេនិទាសបែបហ្នឹងគេនិទាសបែបហ្នឹងសំណួរសួរមកវិញថាតើការនិទាសបែបហ្នឹងត្រូវឬក៏ខុសបងប្អូនណាការនិទាសបែបហ្នឹងគឺការនិទាសដែលឆ្លើយព្រាវទេអត់មានក្របខ័ណ្ឌចិនសែណាគេព្យាករខ្សែគេព្យាករព្រឹត្តិការណ៍ដោយប្រើអាអាត្រេ3ហ្នឹងទេឬក៏គ្រាន់តែប្រើតារាសាស្ត្របន្តិចយកមកព្យាករអញ្ចឹងទេអាហ្នឹងគឺជាការដែលគេលើកតែមួយជ្រុងដើម្បីទាក់ទាញសមានចិត្តបងប្អូនដែលអត់សូវមានការពិចារណាឬក៏បានសិក្សារៀនសូត្រស៊ីជម្រៅហើយអាការបកស្រាយនេះគឺខុសស្ទើរតែទូទាំងពិភពលោកហើយមានចិនសាយតិចណាស់ដែលបកស្រាយត្រូវអឺក្នុងន័យនេះគឺខ្ញុំបានសិក្សាជាមួយនឹងដុកទ័រលីលីចុងដែលជាបិតាប៉ាជឿលំនាំធាតុហើយគាត់ក៏ជាជំនាញការអេជីងមួយដ៏ប្រកែបំផុតមួយដែរជាបុគ្គលដែលយល់ពីចិនជ្រៅជ្រះហ่ะបាទគាត់បណ្ឌិតបណ្ឌិតទៅ professor នៅអាមេរិកបាទអញ្ចឹងខ្ញុំបានសួរគាត់ណាតែពិតគាត់បានបង្រៀនខ្ញុំអស់ហើយប៉ុន្តែខ្ញុំសួរដើម្បីឲ្យមានអំណះអំណាងជូនបងប្អូននេះគាត់ឆ្លើយមកខ្ញុំថាម៉េចតើអាចបកស្រាយតាក់ទងជាមួយនឹងអាព្រឹត្តិការណ៍ពិតប្រាកដនៅក្នុងយុគ9បានទេកន្លែងគាត់ឆ្លើយមកខ្ញុំជាអង់គ្លេសខ្ញុំបកស្រាយខ្ញុំបកប្រែបន្តិចបន្តិចជូនបងប្អូនចុះគាត់ឆ្លើយថាគឺគ្មានការបកស្រាយឯណាពិតប្រាកដតាក់ទងជាមួយនឹងដែលត្រឹមត្រូវពិតប្រាកដតាក់ទងជាមួយព្រឹត្តិការណ៍នៅក្នុងយុគ9នោះទេអ្វីដែលកើតឡើងនៅពេលឥឡូវនេះនៅពេលបច្ចុប្បន្ននេះគួរតែខុសកាលពី180ឆ្នាំមុនបងប្អូនត្រឹមត្រូវគតិបណ្ឌិតនេះគឺត្រូវកាលពីយុគ9 180ឆ្នាំមុនហើយនឹងយុគ9 180ឆ្នាំក្រោយនេះអាពេលនេះគឺវាខុសគ្នាទាំងស្រុងហេតុអីព្រោះសង្គមវាមានការប្រែប្រួលទាំងស្រុងទាំងរបៀបរបបនៃការរស់នៅទាំងរបៀបនៃការគិតរបៀបនៃការធ្វើការទាំងបច្ចេកវិទ្យាគឺវាមានការរីកចម្រើន everyone is guessing គាត់ថាមនុស្សគ្រប់គ្នាទាយទេថាស្មានទេតាមពិតន័យកន្លែងគាត់ចង់បញ្យល់ខ្ញុំថាគេថាស្មានទេគ្មាននរណាម្នាក់ដែលដឹងជាងនរណាម្នាក់នោះទេគ្មាននរណាដែលដឹងជាងនរណាទេគាត់ក៏អត់ខុសពីអ្នកដតីដូចតែគ្នាទេមនុស្សគាត់ត្រង់ណាហៅចិនសែសិន The hierarchy of children ឋានានុក្រមនៃកូនចៅនៅក្នុងគ្រួសារគឺបាត់បង់ហើយឥឡូវហ្នឹងលែងដូចមុនពីព្រោះឥឡូវនេះគឺគេអនុវត្តគោលនយោបាយដូចនៅចិនគឺក្មេងគោលនយោបាយគ្រួសារមួយគឺកូនមួយអឺហើយគ្រួសារខ្លះដោយសារតែរបៀបរបបនៃការរស់នៅរបស់គាត់មានការប្រែប្រួលមកមានញឹកការងារច្រើនពេកគឺអត់មានកូនតែបងប្អូនរវល់ការងារច្រើនពេកភ្លេចយកកូនឃើញទេបងប្អូនជិះបានគាត់បញ្យល់ថាការដែលប្រើប្រាស់អាសញ្ញាត្រេក3ដើម្បីបកស្រាយអាហ្នឹងគឺថាស្មានថាយកទេគ្មានទៅថាត្រូវទេអាហ្នឹងគេថាបន្លំបៃឡំហ្នឹងណាហ្នឹងហើយបៃឡំចេះបានបងប្អូនច្បាស់កន្លែងនេះ original ខ្ញុំប្រាប់ original ឲ្យយល់ដឹងពីយុគ9យុគ9មិនមែនយុគបង្ហាញទេអាយុគណាដល់ក៏មានអ្នកខូចហើយគឺគេរកឃើញថាខូចដូចគ្នាហ្នឹងគេយកទៅដាក់គុកដូចគ្នាហ្នឹងអាយុគណាក៏ដោយក៏មានអ្នកឆោបោកគេរកឃើញគេយកទៅដំជាតោដូចគ្នាហ្នឹងយល់ទេមិនមែនយុគ9យុគធ្វើអំពើល្អទេយុគណាក៏ត្រូវធ្វើអំពើល្អដែរយុគ1ក៏ត្រូវធ្វើអំពើល្អយុគ2ក៏ត្រូវធ្វើអំពើល្អយុគ3ក៏ត្រូវធ្វើអំពើល្អយុគ8ត្រូវធ្វើអំពើល្អដូចគ្នាយុគ9ក៏ធ្វើអំពើល្អរាល់ព្រឹត្តិការណ៍ដែលកើតមាននៅលើពិភពលោកទាំងអស់យុគណាក៏វាមានដែរបានន័យថាម៉េចបានន័យថាបងប្អូនអត់ចេះចិនសែសោះណាថាយកត្រូវឲ្យទាំងអស់អូយុគ9បន្ទុះភ្នំភ្លើងឥឡូវកន្លែងណាដែលថាមិនបន្ទុះនិយាយយើងនិយាយលេងយើងមិនបាច់ចេះទេយើងនិយាយក៏ត្រូវដែរយុគ9ទឹកចំនួនយ៉ាងហោចណាស់ក៏វាមានប្រទេសខ្លះវាជន់លិចដែរយើងចេះថាទៅយុគ9នឹងមានជំងឺឆ្លងប្រកាសជាមានជំងឺឆ្លងយុគ7ក៏មានជំងឺឆ្លងយុគ8ក៏មានជំងឺឆ្លងយុគ9ក៏មានជំងឺឆ្លងដែរថាអីក៏ត្រូវដែរបងប្អូនមិនបាច់ចេះចិនខ្សែសោះអញ្ចឹងសំណួរសួរថាតើការបកស្រាយដែលគេព្យាករបែបនេះត្រូវឬក៏ខុសគេថាព្រាវនឹងដោយលោកយាយបណ្ឌិតលីលីចុងគាត់ឆ្លើយជូនបងប្អូនហើយកុំឲ្យថាខ្ញុំចេះនិយាយខ្វះមូលដ្ឋានអីចឹងណាខ្ញុំក៏កាលពី6ថ្ងៃមុនក៏ខ្ញុំមេលទៅកាន់គាត់ទៅ
មេលកាន់គាត់ហើយមុននឹងយកមកប្រើប្រាស់នេះសូមការអនុញ្ញាតគាត់យប់មិញថាខ្ញុំអាចសុំ quote អានឹងបានទេគាត់ថាដាក់អានឹងទៅឲ្យក្រៅពិភពគុណបន្តិចមើលបាទអានេះចង់ជម្រាបបងប្អូនណាឲ្យយល់ដឹងថាស្អីគេសេចក្តីពិតចិនសែមិនមែនជារឿងសាមញ្ញទេបរមត្ថជាជ្រៅណាស់មិនមែនឮតាមគេថាអាឡាក់អាលឺតនៅស្រុកខ្មែរយើងគឺថាអច្ឆរិយៈរឿងអាឡាក់អាលឺតតាមគេហើយខ្ញុំនៅបង្ហាញវីដេអូថាតើបងប្អូនខ្មែរយើងមួយចំនួនយកអាមូលដ្ឋានព្យាករណ៍ដែលគេថាហ្នឹងយកមកថាតាមគេយ៉ាងម៉េចខ្ញុំឲ្យវីដេអូបងប្អូនមើលជាក់ដៃហ្មងតែប៉ុណ្្នឹងហើយបងប្អូនហើយរឿងអ្វីដែលជាសេចក្តីពិតនៅកន្លែងនេះណាសេចក្តីពិតនៅកន្លែងនេះបងប្អូនចង់រកសេចក្តីពិតមិនបាច់រកនៅណាឆ្ងាយទេរកនៅឈីហុងស៊ុយនិងតារាសាស្ត្រខ្ញុំព្យាយាមធ្វើអ្វីៗគ្រប់យ៉ាងដើម្បីបញ្យល់បងប្អូនអ្វីដែលរឿងត្រឹមត្រូវអ្វីដែលពិតមិនមែនជារឿងប្រឌិតភូតកុហកថាស្មានលោកយាយបណ្ឌិតគាត់លើកឡើងថាម៉េចសូម្បីតែគាត់ក៏មិនអាចព្យាករណ៍បានដែរអានេះគេថាស្មានតើលៀបអើយគ្មានណាដឹងជាងនរណាទេសួរហេតុបានគេថាអញ្ចឹងថាឲ្យមានអីនិយាយយើងជាគ្រូចិនសែបើមិនមានអីនិយាយខ្លះមិនគេហៅគ្រូចិនសែតែតាមពិតអត់ទេអានឹងយកមកប្រើអត់កើតទេណាការពិតបងប្អូនដែលឃើញខ្ញុំព្យាករណ៍តាក់ទងនឹងរឿងនេះមួយឯងបងប្អូនឥឡូវក្រៅពីយុគ9ដែលឃើញខ្ញុំនិយាយតាក់ទងនឹងរឿងថាអ្នកដែលកើតខែនេះអ្នកដែលកើតឆ្នាំសត្វនេះហេងតែខ្ញុំនិយាយខែនេះអ្នកដែលកើតឆ្នាំសត្វនេះឬក៏មានអីហេងសយខ្ញុំតែនិយាយមូលហេតុដែលអត់ខ្ញុំតែនិយាយពីព្រោះនិយាយទៅវាយកទៅប្រើឲ្យអត់កើតនិយាយឲ្យគេបានលឺអញ្ចឹងវាមិនជាទម្លាប់បងប្អូនហេតុអីសូម្បីក្មេងដែលអត់ចេះចិនខ្សែសោះក៏វានិយាយត្រូវដែរអូសម្រាប់ខែមួយម៉ែនេះអ្នកដែលហេងមានឆ្នាំនេះយ៉ាងហោចណាស់ក៏ឧទាហរណ៍ថាអ្នកដែលហេងឆ្នាំវកឧទាហរណ៍ណាយ៉ាងហោចណាស់ក៏មាន100អ្នកដែលកើតឆ្នាំវក100អ្នកយ៉ាងហោចណាស់ក៏មាន10អ្នកឬក៏5អ្នកដែរគាត់ហេងណាបងប្អូនក៏ហេងអញ្ចឹងហើយបានខ្ញុំអត់មានអាទម្លាប់យកអារបស់នឹងយកមកលេងសើចទេចំណងយើងមើលប៉ាជឺមើល4តួយើងដឹង4តួឆ្នាំខែថ្ងៃម៉ោងយើងកណនាខ្សែជីវិតយើងតើធាតុល្អមិនល្អយើងមើលធាតុគីមីយើងមើលតារាទេពយើងមើលអីផ្សេងផងនៅតែយើងព្យាករចង់ប្រហោងម្ដងចុះគ្រាន់តែយើងដឹងសัตว์នេះយើងមកថាហេងសយមិនបានអាហ្នឹងយើងនិយាយលេងក៏មានត្រូវក្នុងនឹងដែរសាក់មើលបងប្អូនមិនបាច់ចេះអីបងប្អូននិយាយដាក់លឺទៅតាមបណ្ដាញសង្គមថាខែក្រោយខែវកអ្នកដែលហេងគឺមាន1 2 3 4ណាយ៉ាងហោចណាស់ក៏មានអ្នកមកអរគុណហើយលោកគ្រូមានប្រសាសន៍ត្រូវណាប្រហែលអ្នកហ្នឹងត្រូវដោយភាពចៃដន្យទេវាមិនមែនត្រូវដោយការព្យាករណ៍វាមានក្បួនទេតែខ្ញុំជម្រាបបងប្អូនខ្ញុំរៀនច្រើនចាំបានខ្ញុំដឹងនិយាយអញ្ចឹងហាក់ដូចជាការពិតប៉ុន្តែវាជាការពិតមែនមិនមែនជារឿងលំដូចវាមានទឹកទេបាទមិនមែនជារឿងលំទេខ្ញុំសូមការអនុញ្ញាតបើកវេទិកាជូនបងប្អូនដើម្បីបងប្អូនមានវិចារតាបងប្អូនកនយើងហៅមួយមកឥឡូវថ្ងៃហ្នឹងជឿយល់ច្បាស់ពាក្យតងយុគ9នៅហៅមួយបាទយុគ9មានន័យអញ្ចឹងណាកុំចេះជឿគេអាហ្នឹងគេពាក់ពហិសេះឲ្យយើងជឿតាឈីហុងស៊ុយនិងតារាសាលើទៅកាន់អនាគតដ៏ភ្លឺស្វាង